ម៉ែស្រក់ទឹកភ្នែកពេលម៉ែនឹកកូន ជាតិជាម្ដាយគ្រប់រូប មិនដែលមានម្ដាយណា ដែលមិនគិតដល់កូន មិននឹកដល់កូននោះទេ ម៉ែតែងនឹកកូន គិតកូនរហូត ហើយគ្រប់ពេលដែលម៉ែនឹកកូន ទឹកភ្នែករបស់ម៉ែតែងតែស្រក់ហូរមកជានិច្ច ព្រោះម៉ែស្រឡាញ់កូន ម៉ែត្រូវការកូន ក្នុងពេលដែលកូនឃ្លាតឆ្ងាយពីម៉ែ ឬពេលដែលកូនមិននៅជិតម៉ែ ក្នុងទ្រុងម៉ែតឹងណែនចង្អៀតអួលអាក់ ព្រោះតែម៉ែនឹកកូនខ្លាំងណាស់ ក្នុងចិត្តរបស់ម៉ែតែងនឹកកូនជានិច្ច តែក្នុងចិត្តរបស់កូនខ្លះមិនដែលនឹកដល់ម៉ែឡើយ ទាល់តែកូនជួបឧបសគ្គផ្សេងៗ ឬទាល់តែមានការងារចង់ឲ្យម៉ែជួយ ទើបកូននឹកដល់ម៉ែ កូនត្រូវការម៉ែ កាលកូនមានភាពសប្បាយរីករាយ កូនតែងភ្លេចម៉ែ កូនមិនដែលនឹកដល់ម៉ែទេ ចុះហេតុអ្វីក៏ចាំបាច់ទាល់តែមានការងារចង់ឲ្យម៉ែជួយ ទើបនឹកដល់ម៉ែ ម្ដេចក៏មិននាំគ្នានឹកម៉ែគ្រប់ពេលវេលាទៅ តើកូនមានដឹងទេ ថាគ្រប់ពេលវេលាដែលម៉ែសប្បាយ ម៉ែតែងនឹកដល់កូន ម៉ែចង់ឲ្យកូនរបស់ម៉ែមកចូលរួមសប្បាយជាមួយនឹងម៉ែ ហើយគ្រប់ពេលដែលម៉ែជួបនៅសេចក្តីទុក្ខលំបាក ជាពិសេសពេលដែលម៉ែឈឺ គឺម៉ែត្រូវការកូនខ្លាំងណាស់ ម៉ែប្រាថ្នាចង់ឲ្យកូនមកមើលម៉ែ ចង់ឲ្យកូនមកដើម្បីឲ្យម៉ែឃើញមុខ ព្រោះម៉ែនឹកកូន ម៉ែចង់ឲ្យកូនមកនៅណែបនិតចិត្តម៉ែ បើកូនគ្មានអ្វីយកមកជូនម៉ែក៏ហីទៅចោះ ឲ្យតែកូនគ្រប់គ្នាមកឲ្យម៉ែឃើញមុខ ប៉ុណ្ណឹងម៉ែសប្បាយចិត្ត រកអ្វីប្រៀបផ្ទឹមគ្មានឡើយ មនុស្សម្នាក់ម្នាក់តែងស្រឡាញ់ និងហួងហែងជីវិតខ្លួនឯងណាស់ ព្រោះគ្មានអ្វីដែលសំខាន់ជាជាងជីវិតរបស់ខ្លួនឯងឡើយ អ្នកខ្លះហ៊ានលះបង់អ្វីៗសពគ្រប់បែបយ៉ាង ឲ្យតែជីវិតរបស់ខ្លួនឯងរស់ តែចំពោះម៉ែបែរជាហ៊ានលះបង់ជីវិតខ្លួនឯងដើម្បីកូនទៅវិញ ព្រោះម៉ែយល់ថា ជីវិតរបស់កូនជាជីវិតដ៏សំខាន់សម្រាប់ម៉ែ សំខាន់ជាងជីវិតរបស់ម៉ែទៅទៀត តើមានអ្នកណាទៅ ដែលហ៊ានលះបង់ជីវិតដើម្បីកូនដូចជាម៉ែ មានអ្នកណាទៅដែលល្អដូចជាម៉ែ រកមិនបានសោះឡើយ មានតែម៉ែទេដែលនឹកកូន គិតកូនគ្រប់ពេលវេលា ហើយម៉ែស្រក់ទឹកភ្នែកដោយសារកូន ក៏វាច្រើនណាស់ដែរ សូមកូនទាំងឡាយយល់ដល់តម្លៃទឹកភ្នែករបស់ម៉ែដែលស្រក់មកផង ព្រោះទឹកភ្នែកម៉ែស្រក់មក គឺដោយសារកូនប្រុសស្រីគ្រប់គ្នា ជីវិតរបស់ម៉ែដែលព្រមតស៊ូពុះពីរាល់សេចក្តីលំបាកផ្សេងៗ រស់នៅក្នុងលោក គឺព្រោះតែម៉ែមានកូន កូនគឺជាអ្នកដែលធ្វើឲ្យម៉ែមានកម្លាំងចិត្តតស៊ូរាល់ឧបសគ្គទាំងឡាយ ដូច្នេះបានន័យថាកូនគឺជាមនុស្សដ៏សំខាន់នៅក្នុងជីវិតម៉ែ សូមកូនអាសូរទឹកនេត្រាម៉ែផងណាកូនណា ទឹកភ្នែកម៉ែស្រក់ព្រោះម៉ែនឹកកូន អោបុតមាសស្ងួនកូនអើយដឹងទេ នឹកកូនខ្លាំងពេកគ្មានថ្ងៃលហើយលហែ កូនអើយចិត្តម៉ែខ្វល់ខ្វាយកន្លង ម៉ែនឹកកូនណាស់ពេលម៉ែសប្បាយ ព្រោះកូនឃ្លាតឆ្ងាយម៉ែប្រាថ្នាប៉ង ចង់ឲ្យកូនម៉ែរួមសប្បាយផង តែខកបំណងព្រោះកូននៅឆ្ងាយ ហើយម៉ែនឹកកូនពេលម៉ែមានទុក្ខ បណ្ដាញស្មែងស្មុកនៅក្នុងចិត្តកាយ ឬពេលដែលម៉ែឈឺមិនរសាយ អោកូនមាសម្ដាយ ម្ដាយនឹកកូនណាស់ ម៉ែចង់ឲ្យកូនស្ងួនមកមើលម៉ែ កូនដឹងទេម៉ែរើបំរាស់ ចង់ឃើញមុខកូនឲ្យកាន់តែច្បាស់ មុនម៉ែព្រាត់ប្រាសចេញពីកូនទៅ នឹកកូនខ្លាំងពេកទឹកភ្នែកម៉ែហូរ ម៉ែប្រឹងតស៊ូរងចាំមើលផ្លូវ កូននឹកដល់ម៉ែដែលទេពីលពៅ ឬកូនឥឡូវភ្លេចម៉ែបាត់ហើយ ម៉ែត្រូវការកូនខ្លាំងណាស់ពិសី ហេតុអ្វីបុតថ្លៃប្រងើយកន្តើយ មាននឹកម៉ែទេមាសមេត្រានត្រើយ កូនប្រុសស្រីអើយម្ដាយនៅមិនសុខ ម៉ែប្រឹងញញឹមសង្ឃឹមកូនកូន តែបែបាត់សូនកូនមិនឃើញមុខ ទាល់តែកូនកូនមានសេចក្តីទុក្ខ ទើបរត់រកពុករកម៉ែឲ្យជួយ។ កូនទាំងឡាយច្រើនខ្វល់ខ្វាយតែរឿងការងារ ភ្លេចឪពុកម្ដាយដែលចាស់ជរានៅឯផ្ទះក៏មាន។ សូមកូនទាំងឡាយឆ្លៀតពេលនឹកម៉ែឪផងណាកូន។